សូមជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំនឹងនិយាយបន្តអំពីវីដេអូមុនដែលខ្ញុំបានលើកឡើងអំពីការយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃអញ្ចឹងនៅក្នុងវីដេអូមុនខ្ញុំបានលើកឡើងពីចំណុចមួយចំនួនថាតើផលវិជ្ជមានអីខ្លះនឹងកើតមានឡើងនៅពេលដែលយើងប្រៀបខ្លួនយើងជាមួយនឹងអ្នកផ្សេងហើយថាតើបញ្ហាអ្វីខ្លះដែលបណ្ដាលឲ្យយើងមានអារម្មណ៍មួយនឹងហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងចែករំលែកកន្លឹះមួយចំនួនដើម្បីជាផលប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាហើយយកទៅអនុវត្តនៅពេលដែលយើងទាំងអស់គ្នាចាប់ផ្ដើមប្រៀបធៀបខ្លួនយើងជាមួយនឹងអ្នកផ្សេងប៉ុន្តែពីមុនខ្ញុំចូលដល់ចំណុចមួយនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាឲ្យយល់ថានៅពេលដែលយើងទាំងអស់គ្នាយើងចាប់ផ្ដើមប្រៀបធៀបជាមួយនឹងអ្នកផ្សេងវាមាន2ចំណុចដែលយើងធ្វើការប្រៀបធៀបទី1យើងអាចប្រៀបធៀបអ្នកផ្សេងដែលអន់ជាងយើងជាមួយនឹងខ្លួនយើងទី2យើងអាចយកខ្លួនយើងទៅប្រៀបជាមួយនឹងអ្នកផ្សេងទៀតដែលគេអស្ចារ្យឬក៏ប្រកាយឬក៏ល្អជាងយើងអញ្ចឹងខ្ញុំនឹងមានចំណុចចំនួន3ដែលជាកន្លឹះនៅពេលដែលយើងទាំងអស់គ្នាចាប់ផ្ដើមប្រៀបធៀបខ្លួនយើងទៅនឹងអ្នកផ្សេងយើងគួរតែអនុវត្តនៅកន្លឹះទាំង3នេះទី1យើងត្រូវស្គាល់ខ្លួនឯងថាយើងជានរណានៅពេលដែលយើងរៀនហើយស្វែងយល់ហើយព្យាយាមស្គាល់ពីខ្លួនយើងឲ្យបានច្បាស់ជាងមុនហើយយើងនឹងដឹងអំពីគោលបំណងនៅក្នុងជីវិតរបស់យើងជាពិសេសយើងនឹងដឹងអំពីអត្តន័យជីវិតរបស់យើងថាតើយើងមានគោលដៅអ្វីនៅក្នុងជីវិតហើយជីវិតមួយនេះដែលយើងមានយើងត្រូវរចនាជីវិតយើងឡើងយ៉ាងដូចម្ដេចពេលដែលយើងដឹងអំពីខ្លួនយើងយើងដឹងអំពីគោលដៅរបស់យើងយើងនឹងប្រៀបខ្លួនយើងជាមួយនឹងអ្នកដទៃទី2ផ្ដល់នៅនិយមន័យនៃភាពជោគជ័យនិងសុភមង្គលទៅតាមអត្តន័យដែលអ្នកទាំងអស់គ្នាចង់ផ្ដល់ឲ្យដល់ជីវិតរបស់ខ្លួនពិតណាស់ថាយើងរស់នៅក្នុងសង្គមមួយដែលវាហាក់បីដូចជាសង្គមមួយនឹងគេបានដូចជាផ្ដល់នៅនិយមន័យនៃភាពជោគជ័យឲ្យយើងហើយយើងតែងតែឃើញមនុស្សដទៃណាគេនិយាយថាដើម្បីឲ្យជោគជ័យយើងត្រូវធ្វើនេះធ្វើនោះតាមអ្វីដែលគេបានរចនាឲ្យនិយមន័យឡើងប៉ុន្តែចាំថាវាមិនមែនជានិយមន័យនៃភាពជោគជ័យរបស់អ្នកទាំងអស់គ្នាទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាខ្លួនយើងយើងឲ្យនិយមន័យនៃភាពជោគជ័យនឹងយ៉ាងម៉េចនិយមន័យនៃភាពជោគជ័យមិនមែនទោះតែយើងមានលុយកាក់ច្រើនឲ្យយើងមានទ្រព្យសម្បត្តិស្ដុកស្ដម្ភយើងមានគេឈ្មោះល្បីមានគេស្គាល់ច្រើនទើបយើងជោគជ័យនោះទេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវសួរខ្លួនយើងវិញថាតើអ្វីដែលជាភាពជោគជ័យសម្រាប់ខ្លួនឯងចឹងកណាយើងឲ្យនិយមន័យនៃភាពជោគជ័យសម្រាប់ជីវិតរបស់ខ្លួនយើងអ្វីជាសុភមង្គលជាជោគជ័យរបស់យើងយើងនឹងមិនយកខ្លួនយើងទៅប្រៀបធៀបជាមួយនឹងមនុស្សដទៃទេហើយដូចខ្ញុំបាននិយាយចឹងថាភាពជោគជ័យមិនបានវាស់វែងតាមរយៈទ្រព្យសម្បត្តិឬក៏លុយកាក់ឬក៏គេឈ្មោះដែលអ្នកទាំងអស់គ្នាមានទេតួយ៉ាងយើងឃើញជនល្បីល្បីមួយចំនួនដែលជាបុគ្គលជោគជ័យហើយមានឥទ្ធិពលក្នុងសង្គមឬក៏នៅក្នុងពិភពលោកដែលជួយផ្លាស់ប្រែជីវិតនោះជាច្រើនដូចជាមហាថ្មាត់គុន្ធីឬក៏អ្នកម្ដាយថេរេសាឬក៏ព្រះពុទ្ធឬក៏ព្រះគ្រីស្ទអញ្ចឹងពួកគាត់គ្រាន់តែជាជនសាមញ្ញប៉ុន្តែពួកគាត់មានឥទ្ធិពលហើយផ្លាស់ប្ដូរមនុស្សនៅទូទាំងពិភពលោកបានច្រើនមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាតើខ្លួនយើងឈរនៅកន្លែងណាអញ្ចឹងកាលណាយើងដឹងថាខ្លួនយើងឈរនៅត្រង់កន្លែងណាយើងនឹងមិនប្រៀបធៀបខ្លួនយើងជាមួយនឹងអ្នកដទៃទេហើយមួយទៀតប្រសិនបើយើងម្នាក់ៗមិនដឹងពីនិយមន័យនៃភាពជោគជ័យរបស់យើងខ្លួនយើងទេយើងនឹងរារ៉េហើយប្រើប្រាស់និយមន័យនៃភាពជោគជ័យរបស់អ្នកផ្សេងអញ្ចឹងទីមួយយើងអាចនៅតែបន្តប្រៀបធៀបខ្លួនយើងជាមួយនឹងអ្នកផ្សេងហើយយើងនឹងមិនដឹងថាយើងជោគជ័យដោយរបៀបមិននោះទេទី3ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្វែងរកចំណុចខ្លាំងដែលអ្នកទាំងអស់គ្នាមានកាលណាយើងស្វែងរកចំណុចខ្លាំងដែលយើងមានយើងនឹងបញ្ឈប់នៅអារម្មណ៍នៃការប្រៀបធៀបខ្លួនយើងជាមួយនឹងអ្នកផ្សេងដោយសារជាទូទៅនៅពេលដែលយើងប្រៀបធៀបយើងប្រៀបធៀបអ្នកផ្សេងជាមួយនឹងយើងយើងប្រៀបធៀបចំណុចខ្លាំងរបស់គេមកចំណុចខ្សោយរបស់យើងប៉ុន្តែជំនួសមកវិញខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកលើកមើលចំណុចខ្លាំងអ្វីដែលគេមានហើយមើលខ្លួនយើងវិញថាយើងមានចំណុចខ្លាំងអ្វីខ្លះដោយសារមនុស្សយើងម្នាក់ៗតែងតែមានទេពកោសល្យភាពប៉ិនប្រសប់ភាពឆ្លាតវៃខុសៗពីគ្នាអញ្ចឹងយើងត្រូវស្វែងរកចំណុចខ្លាំងដែលខ្លួនយើងមានកាលណាយើងស្វែងរកនៅចំណុចខ្លាំងដែលខ្លួនយើងមានយើងនឹងចេះឲ្យតម្លៃខ្លួនឯងយើងនឹងចេះស្រឡាញ់ខ្លួនឯងច្រើនជាងមុនហើយយើងមានមោទនភាពនៅភាពប៉ិនប្រសប់ដែលយើងមាននឹងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាខ្លួនឯងមានចំណុចខ្លាំងអ្វីហើយអញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាធ្វើ3ចំណុចនេះហើយរៀនយល់ពីខ្លួនឯងស្វែងរកអត្តន័យនៃភាពជោគជ័យឲ្យខ្លួនឯងស្គាល់ពីខ្លួនឯងបានច្បាស់ជាងមុននោះអ្នកទាំងអស់គ្នានឹងឈប់ប្រៀបធៀបខ្លួនឯងជាមួយអ្នកដតី
សូមចាំថាគ្មាននរណាម្នាក់អាចរស់នៅក្នុងជីវិតរបស់យើងឲ្យបានប្រសើរជាងយើងរស់នៅក្នុងជីវិតរបស់យើងនោះឡើយហើយចូលរស់នៅជាខ្លួនឯងប៉ុន្តែកុំរស់នៅជាមនុស្សដទៃអរគុណអ្នកទាំងអស់គ្នាច្រើនដែលបានទស្សនានៅវីដេអូមួយនេះខ្ញុំសង្ឃឹមថាគន្លឹះដែលខ្ញុំចែកចាយជាមួយអ្នកទាំងអស់គ្នានឹងទៅជាប្រយោជន៍មួយជួយដល់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះហើយគិតថាវីដេអូមួយនេះមានប្រយោជន៍ជួយដល់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាចង់ចែករំលែកដល់អ្នកផ្សេងឲ្យបានដឹងផងដែរសូមឲ្យអ្នកទាំងអស់គ្នាចុច share នៅវីដេអូមួយនេះហើយ like វីដេអូមួយនេះទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាច្រើនសូមជូនពរឲ្យអ្នកទាំងអស់គ្នាសុខសប្បាយហើយសំណាងល្អជួបខ្ញុំនៅក្នុងវីដេអូក្រោយអរគុណច្រើនជម្រាបលា